សួស្តីខ្ញុំឈ្មោះ Danny ជាអ្នកសម្របសម្រួលសេវាកម្មនៅមជ្ឈមណ្ឌលប្រចាំតំបន់ Sunny Town រដ្ឋ California ថ្ងៃនេះខ្ញុំចង់ពិភាក្សាអំពីលក្ខខណ្ឌតម្រូវទី1នៃបទបញ្ជាចុងក្រោយរបស់ HCBS ការចេញចូលសហគមន៍លក្ខខណ្ឌតម្រូវបញ្ជាក់ថាអ្នកត្រូវតែមានសិទ្ធិចេញចូលសហគមន៍ដោយអ្នកដទៃដែរអ្នកមានសិទ្ធិរស់នៅក្នុងសហគមន៍ចូលបម្រើការងារនិងសម្រេចចិត្តពីរបៀបចំណាយប្រាក់និងពេលវេលារបស់អ្នកចាំខ្ញុំពន្យល់នេះគឺ Lorenzo ជំនួសម្នាក់ដែលខ្ញុំគ្រប់គ្រងតោះចូលរួមជាមួយគាត់នៅថ្ងៃដែលស៊ុបមួយកំប៉ុងដំបង baseball មួយហើយ Jackson Pollock បានជួយឲ្យគាត់រកឃើញកន្លែងរបស់គាត់នៅក្នុងសហគមន៍ សួស្តី Venus មានពេលបន្តិចអត់ហ្នឹង កើតអីនឹង Lorenzo មិនបានជាមុខសពូនម៉េះ គឺថាខ្ញុំចូលចិត្ត day program ប៉ុន្តែខ្ញុំអាចធ្វើអ្វីៗបានច្រើនទៀត ខ្ញុំយល់ហើយតោះទៅរកអីដែល Lorenzo ចូលចិត្តពិតប្រាកដតើអ្នកគិតចង់ធ្វើអីខ្លះការងារសកម្មភាពនៅសហគមន៍ការងារស្ម័គ្រចិត្តមិននិយាយលើខ្លួនឯងទេតែការងារនេះជាជំនាញខ្ញុំហីខ្ញុំបានជួយ Maya និង Steven មែនហើយ Venus ប្រកែណាស់នាងបានជួយខ្ញុំរកការងារធ្វើមិនមិនមកធ្វើការជាមួយខ្ញុំទៅ គិតមិនដែរចង់បានការងារដែលអត់ហ្នឹង ចង់តាខ្ញុំត្រូវការប្រាក់ដែរ អរុណសួស្តីម៉ាយ៉ាអ្នកណានេះមិត្តភក្តិមែន ចាពូ Kruger នេះគឺ Lorenzo គាត់ត្រូវការការងារ ហឹមតើអ្នកអាចធ្វើតាមការណែនាំរៀបបំណុលកំប៉ុងលើគ្នាចូលចិត្តទឹកសម្ល បាទបាទអត់ទេ មានអីបានពីអក្រន់បាយដែរតើពូឲ្យការក្មួយធ្វើផង វូហូហឹមអបសុកណាហឹមនឹងហើយហឹម វ៉ាវ នឹងហើយ រៀបបែបនេះដូចជាមិនសូវត្រូវទេ ឲ្យខ្ញុំរៀបមិនទៅចឹងខ្ញុំរៀបបែបសិល្បៈណាពូ ឌូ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 អូអូអូ ហឹម ស្រេចហើយកុំបារម្ភអីចាំខ្ញុំជួយឯង ហេសំឡាញ់ខ្ញុំរំភើបណាស់ដែលអ្នកខិតខំជាដើម្បីក្រុមកុំបារម្ភខ្ញុំនឹងមិនធូរដៃដល់អ្នកភ្នែកត្រូវសម្លឹងតបានណា អរគុណ Steven យីបាទៅហើយយីបាកោងបាឆ្លាតហេសំឡាញ់កន្លែងលេងដំបូងនៅតាមនេះតា អូថ្ងៃអីណ នេះជារបស់លោកបាទវ៉ាវខ្ញុំស្រឡាញ់ការងារខ្ញុំ មែនហើយអ่าឆាប់ឡើងយ៉ាងម៉េច អាយ៉ានៅនេះសោះ សុំទោស Venus ខ្ញុំបានព្យាយាមហើយទាំងនេះមិនសមនឹងខ្ញុំទេ ទេគឺខ្ញុំសុំទោសមែនតើគឺថាមិនមែនដោយសារតែគេធ្វើបានវាស័ក្តិសមនឹងអ្នកនោះទេ មិនបានការអ្វីសោះខ្ញុំធ្វើខុសធ្វើខុស យើងសត្វតែធ្លាប់មានបញ្ហា តែវាមិនអីទេជីវិតគឺវាញញែកចឹងឯងហើយប្រហែលនោះគឺជាអ្វីដែលយើងត្រូវការឥឡូវនេះចង់ឲ្យរញ៉េរញ៉ៃអត់ នឹងហើយនឹងហើយ អូ ពិតជាអស្ចារ្យមែន ពិតជាអស្ចារ្យមែន Lorenzo ដោយមានជំនួយពី Venus និងអ្នកផ្សេងទៀតនៅក្នុង Day Program គាត់បានរកឃើញកន្លែងរបស់គាត់នៅក្នុងសហគមន៍ការចេញចូលសហគមន៍គឺជាសិទ្ធិរបស់អ្នកតើអ្នកចង់បានអ្វីខ្លះពីសិទ្ធិរបស់អ្នកសូមចាំថាក្រុមរៀបចំផែនការរបស់អ្នកខិតខំផ្ដោតលើមនុស្សចំពោះរាល់កិច្ចការដែលពួកគេធ្វើហើយមនុស្សនៅកណ្ដាលនោះគឺជារូបអ្នក